បាទបាទឱកាសដែលយើងជជែកគ្នានេះឱកាសនេះពីព្រោះថានៅប្រទេសកម្ពុជាក្នុងមួយរយៈពេលចុងក្រោយនេះលេចឮមានការបោកប្រាស់នឹងច្រើនហើយបោកប្រាស់នឹងគឺមើលទៅនឹងសុទ្ធតែមានឧទាហរណ៍ថាក្រុមហ៊ុនក្រោយនេះក្រុមហ៊ុន CIC PLC នេះមានការគ្រប់គ្រងពីមន្ត្រីរដ្ឋាភិបាលអីចឹងទៅការបោកប្រាស់លើកមុនលើកមុនរហូតដល់ចាប់ម្ចាស់ក្រុមហ៊ុននឹងដាក់គុកគឺអុកញ៉ាលេងចាន់ណាអីជាដើមនឹងមានតំណែងតំណងជាមួយនឹងមេដឹកនាំកម្ពុជារបស់ជាតិមានលោកហ៊ុនម៉ាណែតអីនឹងជាដើមដូច្នេះការដែលចាញ់បោកនោះគឺថាមានជាហោហាហើយអស់ទឹកប្រាក់នឹងច្រើនដូច្នេះកិច្ចពិភាក្សារបស់យើងនេះយើងនឹងទៅចែកគ្នាអំពីរឿងតតើលោកអ្នកនាងធ្វើយ៉ាងណាដើម្បីការពារខ្លួនបានប៉ិសិនបើមុននឹងចាញ់បោកត្រូវសម្លឹងមើលអីខ្លះហើយទៅពេលដែលចាញ់បោកហើយនឹងតើត្រូវធ្វើយ៉ាងណាអញ្ចឹងហើយបានជាមានយើងមានលោកវ៉ាន់ចាន់លូដែលជាអ្នកសិក្សាផ្នែកច្បាប់នឹងមកចូលរួមជាមួយយើងក៏ប៉ុន្តែមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាខ្ញុំបាទគ្រាន់តែចង់ជម្រាបអំពីរឿងប្រព័ន្ធមួយដែលភាសាអង់គ្លេសគេហៅថា Ponzi Scheme លោកកឹមសុខហើយនឹងចាន់លូដែលឮពាក្យថា Ponzi Scheme ទេធ្លាប់ឮបាទប៉ុន្តែអត់បានសិក្សាស៊ីជម្រៅដឹងឲ្យច្បាស់ទេបាទបាទអញ្ចឹងដូចដែលឮពាក្យថា Ponzi Scheme ខ្ញុំបាទខ្ញុំទៅអានទៅលើប្រព័ន្ធមួយហ្នឹងដែរបាទមានការផ្សេងរៀបរាប់ពី Ponzi Scheme ហ្នឹងបាទបាទដូច្នេះសូមចាន់លូតជួយរៀបរាប់បន្តិចមកហើយខ្ញុំនឹងក៏ជួយបំពេញបន្ថែមទៀតដែរថាតើអ្វីទៅជា Ponzi Scheme នឹងដើម្បីឲ្យលោកអ្នកនាងកញ្ញាបានយល់អំពីរបៀប Ponzi Scheme របៀបឆោបបោកតាមប្រព័ន្ធ Ponzi Scheme នេះបាទជាខ្លីប្រព័ន្ធ Ponzi Scheme នេះវាគឺជារបៀបដែលមនុស្សមកក្រុមរៀបចំមានអង្គការចាត់តាំងច្បាស់លាស់ហើយរបៀបនៃការបោកប្រឆោតរបស់អ្នកទាំងនោះចង់បញ្ចប់គឺគេប្រើរបៀបខ្សែធនអាហ្នឹងជាមូលហេតុចម្បងហើយខ្សែធននេះដែលក្រុម Ponzi Scheme ហ្នឹងតែនិយមប្រើហើយសំបីតែនៅក្នុងបណ្ដាដីប្រទេសសេរីមួយចំនួនតម្រង់បោកខ្ញុំឧទាហរណ៍ថាបើនៅក្នុងបណ្ដាប្រទេសអឺរ៉ុបដោយសារតែពលរដ្ឋគេមានចំណេះដឹងជ្រៅជ្រះអញ្ចឹងក្រុម Ponzi Scheme នេះគេមានបែបបត់គេមានរបៀបនៃការបោកហើយដូចនៅក្នុងបណ្ដាប្រទេសអាស៊ីយើងទូយ៉ាងកម្ពុជាជាប្រទេសដែលកំពុងតែអភិវឌ្ឍបែបនេះក្រុមពួក Ponzi Scheme នេះគឺគេប្រើជារបៀបមួយតែវាមិនសូវស្មុគស្មាញទេដោយសារតែប្រជាពលរដ្ឋងាយស្រួលនៅក្នុងការអូសទាញនៅក្នុងការបោកប្រឆោតហើយជារបៀបដែលខ្ញុំបញ្ជាក់ចុងក្រោយហ្នឹងគឺជាយ៉ាងគេប្រើរបៀបគឺខ្សែធនហើយជារបៀបមួយទៀតនោះអ្នកទាំងនោះតែតែផ្សារភ្ជាប់ខ្លួនទៅនឹងរដ្ឋអំណាចអ្នកមានអំណាចកពូកពូដើម្បីធ្វើយ៉ាងម៉េចឲ្យក្រុមមនុស្សទាំងអស់នោះអាចជួយការពារខ្លួនកិច្ចផុតពីសំណាញ់ច្បាប់យើងហៅថាជារបៀបបង្កើតនៅវប្បធម៌នីតិភាពនោះបាទបាទអរគុណចាន់លូតបាទនឹងហើយដោយចាន់លូតបានរៀបរាប់ជាង Ponzi Scheme ពាក្យថា Ponzi នេះគឺជាឈ្មោះរបស់មនុស្សទេជាឈ្មោះរបស់ជនជាតិអ៊ីតាលីមួយរូបឈ្មោះលោក Charles Ponzi ក៏ប៉ុន្តែ Ponzi នឹងគឺថាគាត់បោកលុយបង្កើតក្រុមហ៊ុននេះបោកលុយអីចឹងទៅវាល្បីឈ្មោះចឹងទៅដូច្នេះអ្នកណាដែលយករបៀបបោកលុយតាម Ponzi នេះគេថា Ponzi Scheme បាទបន្ថែមពីលោក Von Chatlot ដែលលើកឡើងនេះរបៀបបោកលុយ Ponzi Scheme នេះគឺគេបង្កើតក្រុមហ៊ុនមួយចឹងមកហើយគេប្រកាសជាសាធារណៈទៅដើម្បីតាក់ទាញអ្នកវិនិយោគឲ្យអ្នកវិនិយោគនឹងដាក់លុយមកដើម្បីយកទៅធ្វើស្អីមួយចឹងទៅដើម្បីយកទៅទិញអចលនៈវត្ថុចឹងទៅទិញផ្ទះទិញអីចឹងទៅឬមួយក៏គេយកទៅបណ្ដាក់ទុនដតីទៀតទៅហើយបានការប្រាក់ពោះដូច្នេះម្នាក់នឹងនាំគ្នាដាក់មកហើយដោយលោកវ៉ាន់ចាន់លូតលើកឡើងអញ្ចឹងមេក្រុមហ៊ុនដែលបង្កើតមកនឹងសិតតែគេបង្ហាញឈ្មោះគេនឹងដើម្បីឲ្យអ្នកដែលវិនិយោគនឹងទុកចិត្តណាគេទៅផ្សារភ្ជាប់ជាមួយនឹងនាយករដ្ឋមន្ត្រីទៅគេទៅផ្សារភ្ជាប់ជាមួយនឹងគ្រូជោគជ័យទៅគេទៅផ្សារភ្ជាប់អ្នកនេះអ្នកនោះអញ្ចឹងទៅដើម្បីឲ្យឃើញក្រុមហ៊ុនរបស់គេនឹងវាស្របច្បាប់អីចឹងទៅហើយនៅពេលដែលដាក់មកនឹងមួយខែពីរខែដំបូងនោះដូចយើងឃើញអ្នករៀបរាប់នៅក្នុងបញ្ញាបោះ CIC នេះអញ្ចឹងមួយខែពីរខែដំបូងនោះបានការប្រាក់ច្រើនណាស់ដាក់10,000នេះអញ្ចឹងទៅមួយខែលេងបាន1,000នេះអញ្ចឹងទៅការប្រាក់នេះវាខ្ពស់ដូច្នេះ
របៀបគេបោកនឹងចឹងឯងដូច្នេះយើងឃើញការប្រាក់ខ្ពស់ហើយក៏ចេះតែដាក់ទៅជួនកាលនឹងបានការប្រាក់នឹងមកណាលោកកឹមសុខវុនចាន់លូតអ្នកខ្លះអត់យកទៀតណាអាការប្រាក់នឹងមិនខ្ចីយកទៅទៀតពីព្រោះវាឃើញតែតើអីបានច្រើនមកហើយបើដាក់10,000ទេស្រាប់តែមួយខែបាន1,000ទេស្រាប់ដាក់100,000មួយខែបាន10,000យកអា10,000នឹងមកធ្វើអីមិនបាច់អស់ខ្ញុំក៏បានដែរទុកលុយនឹងទៅដើម្បីបានអាការប្រាក់នឹងទៀតហើយតាមពិតនឹងអ្នកដែលយកទៅនឹងគឺយកទៅបង្វែរទៅធនាគារឯកជនរបស់ខ្លួននឹងទៅចាយវាយហឺហាអីនោះទេក៏ប៉ុន្តែគេនៅតែឲ្យការប្រាក់ទៅអ្នកមនុស្សមួយចំនួនចឹងអ្នកខ្លះក៏ដាក់មកបន្ថែមទៀតមកឃើញលោកកឹមសុខនឹងដាក់មកបានការប្រាក់ច្រើនហើយវ៉ុនចាន់លូតចាប់ដៃហេកឹមសុខរស៊ីបានដាក់ដែរមិនចឹងហ៎ដាក់ដែរមកហើយអ្នកខ្លះនឹងអត់ទៅខ្ចីយកការប្រាក់នឹងទៅទៀតគ្រាន់តែឃើញចំនួនទេដើម្បីឲ្យចំនួននឹងកើនច្រើនដូចនេះអា Ponzi scheme នឹងក្នុងន័យនឹងគឺថាអ្នកខ្លះអាចបោកបានរាប់សិបឆ្នាំពីព្រោះអីពីព្រោះថានៅពេលដែលមានអ្នកបណ្ដាក់ទុនកាន់តែច្រើនមកដូច្នេះគេអាចយកទៅឲ្យអ្នកខ្លះបានអ្នកខ្លះអាចចំណេញពីនឹងដែរអ្នកវិនិយោគខ្លះចំណេញក្នុងនឹងដែរពីព្រោះគាត់យកការប្រាក់រាល់ខែចឹងមកប៉ុន្តែភាគច្រើនដែលហេតុថាលុយចាយមិនអស់ហើយរួចទៅហើយក៏ចេះតែដាក់ទៅឃើញតែលុយនឹងកើនទៅដល់ខែនោះគេផ្ញើ bank statement មកផ្ញើបញ្ជីពីធនាគារមកក្រុមហ៊ុននឹងមកឃើញចេះតែឡើងតែរហូតទៅបាទខ្ញុំឃើញអ្នកចំណេញពីចំនួនបែបហ្នឹងមានតែពីរប្រភេទទេប៉ុន្តែគេលោកលោកជនច័ន្ទបុត្រលោកវ៉ាន់ច័ន្ទលោកកាត់សម្គាល់ឃើញទី3ទី4អីទៀតជួយបន្ថែមមកប្រភេទគឺអ្នកធ្វើមុននៅក្នុងក្រុមហ៊ុនហ្នឹងបាទគឺក្បាលលើហើយមួយប្រភេទទៀតគឺទុនាគារឬក៏អ្នកឲ្យប្រាក់ខ្ចីពីព្រោះអ្នកចូលរួមមួយចំនួនហ្នឹងអត់លុយទៅខ្វេះខ្វាយពីទុនាគារឬទៅខ្ចីប្រាក់គេដើម្បីចូលរួមហើយដូច្នេះហើយអ្នកដែលបានចំណេញគឺធនាគារនិងអ្នកឲ្យប្រាក់ខ្ចីពីព្រោះគេបានការប្រាក់ហើយចំណែកឯអ្នកចូលរួមមែនទែនរាប់ពាន់រាប់ម៉ឺនអ្នកនោះគឺខ្លាយទៅជាទាសករឲ្យគេធ្វើសេដ្ឋីបាទបាទនឹងហើយដូចក្នុងរឿង IC CIC នេះអញ្ចឹង CIC នេះការពិតនឹងយើងចាប់ផ្ដើមឮពីរឿងបញ្ហា CIC នេះតាំងពីមានលោកប៉ែនជីវ័នឬមួយយ៉ងប៉នឹងបានប្រសេលើបណ្ដាញសង្គម Facebook នឹងថាមានរឿងមិនស្រួលហើយនៅក្នុង CIC នឹងដោយលោកចោទថាលោកព្រៀបកុលនេះដែលឥឡូវនេះជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអីនេះបានខុបខិតជាមួយនឹងប្រធានក្រុមហ៊ុននឹងបង្វែរប្រាក់នឹងជិត100លានដុល្លារចូលធនាគារឯកជននៃជាដើមក៏ប៉ុន្តែទីបំផុតនឹងលោកព្រៀបកុលនឹងក៏បដិសេធទៅហើយរហូតដល់ប្តឹងលោកយ៉ងប៉ឬប៉ែនជីវ័ននោះឥឡូវប៉ែនជីវ័ននឹងកំពុងជាប់ពន្ធនាគារឯជាដើមហើយរឿងនោះក៏បាត់ទៅសារប្រលៀបទៅរហូតដល់តែលោកគឺគួចមេងឌីនេះដែលធ្លាប់ជាអ្នកបុកអ្នកការម្នាក់នៅក្នុងក្រុមហ៊ុន CIC នេះក៏ចេញមកពីថ្ងៃ23នឹងមកទៀតមកថាខ្លួនគាត់ផ្ទាល់នឹងក៏អស់300,000ដុល្លារដែរនៅក្នុងនឹង300,000ដុល្លារមិនតិចទេ300,000ដុល្លារបានជាចាប់ផ្ដើមនឹងសាច់រឿងនឹងចេញមកហើយចេញមកនឹងយើងឮមកដល់ពេលនេះនឹងគឺតែងតែមានការបកកាយកែតែមានអីចឹងក៏ប៉ុន្តែយើងក៏មិនទាន់ដឹងថាតើ CIC នេះជាក្រុមហ៊ុនមែនតែនឬមួយក៏ជារបៀបក្រុមហ៊ុន Ponzi scheme ដែលយកលុយពីអ្នកវិនិយោគមកប៉ុន្តែយើងបើឃើញសេចក្តីរាយការណ៍ខ្លះហើយអ្នកដែលចូលរួមខ្លះភាគច្រើនអ្នកខ្លះខ្មាស់មិនហ៊ាននិយាយប្រាប់អ្នកដទៃទេដើម្បីកុំឲ្យអាចខ្មាស់គ្រួសារអាចខ្មាស់មនុស្សដទៃទៀតថាខ្លួនចាញ់បោកគេអីចឹងក៏ប៉ុន្តែអ្នកខ្លះក៏ហ៊ានចេញមកដែរថាដំបូងឡើយបានការប្រាក់ច្រើនបន្ទាប់មកទៀតហ្នឹងអ្នកខ្លះហ្នឹងផ្ដាល់បទសភានឹងថាអត់បានការប្រាក់ហ្នឹងតាំងពីខែឧសភាឆ្នាំទៅម្លេះបាត់ការប្រាក់អស់ហើយលំបកដំបូងដាក់ដំបូងអ្នកខ្លះមិនមែនខ្មាស់អ្នកខ្លះមិនមែនខ្មាស់ទេគឺខ្លាចមិនហ៊ានបច្ចេកទេពីព្រោះខ្លាចរឿងហ្នឹងវាពាក់ព័ន្ធទៅនឹងអ្នកធំអ្នកមានអំណាចទៀតបាទហ្នឹងហើយនឹងជាទូទៅនឹងដូចលោកវ៉ាន់ចាន់លូតឬមួយដូចលោកកឹមសុខមានប្រសាសន៍អញ្ចឹងជួនកាលកើតដែលគេបង្កើតមកនឹងគេយកខ្នងក្រាស់ក្រាស់ណាគេយកមនុស្សដែលមានឈ្មោះល្បីនៅក្នុងសង្គមឯជាដើមដើម្បីធ្វើឲ្យអ្នកដែលដាក់លុយនឹងឯងទុកចិត្តហើយនៅពេលដែលបានលុយមកហើយនឹងដូចខ្ញុំបានរៀបរាប់អញ្ចឹងយកទៅទិញឡានទៅយកទៅវ៉ាកងទៅយកទៅស្អីទៅដូចយើងធ្លាប់ឃើញលេងចិនណាយើងធ្លាប់ឃើញអីអញ្ចឹងគឺថាជិះឡាននឹងទំនើបអីអញ្ចឹងទៅមានអង្គរៈមានអីទាំងផ្សារភ្ជាប់ខ្លួនទៅនឹងអ្នកធំអីអញ្ចឹងទៅដូច្នេះគេខ្លាចផងហើយក៏ធ្វើឲ្យទុកចិត្តផងឥឡូវយើងងាកមកសាច់រឿងនឹងវិញតើវ៉ុនចាន់លូតសង្កេតមើលឃើញយ៉ាងណាដែររឿង CIC នេះវ៉ុនចាន់លូតដែលពីប្រទេសកម្ពុជានេះទៅវិញ
ករណីនេះកាលពី10ឆ្នាំមុនមានអ្នកដែលគាត់ក្រងដាក់វិនិយោគណាករណីស្ដៀងគ្នាអញ្ចឹងហើយខលមកសួរយោបល់ខ្ញុំអក្រុមហ៊ុនគេឲ្យការ 10% នៅសៀមរាបបាទកាលដឹងនៅសៀមរាបហើយក្នុងអ្នកដែលខលមកខ្ញុំហ្នឹងមានបងប្អូនសាច់ញាតិខ្ញុំមួយចំនួនដែរដែលក្រងដាក់ដីដាក់ផ្ទះគាត់ថាបើដាក់ដីដាក់ផ្ទះបានប្រហែលជា5000ដុល្លារពេលហ្នឹងហើយបើបានការមួយខែបាន500ហ៎អញ្ចឹងបន្តែខលមកសួរខ្ញុំថាបានដឹងអំពីរឿងហ្នឹងអត់កាលដែរក្រុមហ៊ុនគេចុះមកឲ្យប្រជាពលរដ្ឋដាក់ទុនវិនិយោគហើយបានការប្រាក់ជាប្រចាំខែហើយគេឃើញថាអ្នកចិត្តចិត្តផ្ទះហ្នឹងគឺគេបានមែនគេដាក់10000គេបានមួយខែ1000ហើយខ្ញុំក៏ឲ្យយោបល់ថាប្រយ័ត្នប្រយ័ត្នលោកខ្លួនប្រយ័ត្នអស់ស្រ័យអស់ចការវាអត់តែមានអ្នកណាទៅរុស្ស៊ីឲ្យយើងរស់ស្រួលចឹងឯងអាហ្នឹងណាខ្ញុំឲ្យយោបល់ចឹងហើយខ្ញុំថាជិះជិះបានជិះយ៉ាងច្រើនគេឲ្យ2ខែតែប៉ុណ្្នឹងឯងនៃលុយយើងមកមកអានេះអាចណូតអានេះបើសុភាសិតអានេះសុភាសិតភាសាអង់គ្លេសថា too good to be true វាតាមើលទៅដូចស្រួលពេកហើយមិនជាការពិតទេបាទបាទហើយមួយទៀតក្នុងឆ្នាំ2021ក្រុមអ្នកដែលយើងហៅថាគ្រូជោគជ័យនៅក្នុង CIC ហ្នឹងក៏មានក្រុមគេមកលបួងខ្ញុំដែរលបួងខ្ញុំចានលឹកចានសាខ្ញុំក៏បានផ្ញើរូបភាពមួយចំនួនទៅសួរដល់ខ្ញុំជាណាតែប៉ិតយើងគ្មានអំណាចគ្មានអីទេបាទអឺចាំទៅតែខ្ញុំគឺជាអ្នកវិភាគជាអ្នករិះគន់រដ្ឋាភិបាលខ្ញុំនិយាយត្រង់ត្រង់ចឹងមកបាទចឹងបើនៅចាប់អារម្មណ៍ខ្ញុំទៀតទេចឹងតាំងពីនោះមកគឺឡាយចាប់ឡាយមានការឆាតមករំខានខ្ញុំបាទរឿងប៉ុន្តែខ្ញុំគេនៃបុគ្គលម្នាក់នៅក្នុងក្រុមហ៊ុន CIC នឹងដែរព្យាយាមតតទៅមកខ្ញុំបាទអញ្ចឹងដែលយើងមើលរឿងនេះវាកើតឡើងវិជាង10ឆ្នាំមកហើយនៅកម្ពុជាយើងហើយក្នុងទម្រង10ឆ្នាំមុនលុយមិនសូវច្រើនទេក៏ប៉ុន្តែយើងបែរជាឃើញចាប់ផ្ដើមរិចផុសផុលខ្លាំងដែលយើងឃើញថាក្រុមលក្ខណៈដែលជាពីរ៉ាមីតអ្នករុស្ស៊ីបែបទម្រង់ពីរ៉ាមីតឬក៏ពួក Ponzi scam នេះគឺរិចដុះដាលខ្លាំងបន្ទាប់ពី Covid មកហើយនៅក្នុងទម្រង់បច្ចុប្បន្ននេះយើងឃើញវាមានច្រើនសន្តានដែលអ្នកទាំងអស់ហ្នឹងបានប្រើរូបភាពវាអាចជាតាមប្រព័ន្ធអនឡាញផងវាអាចមានជាលក្ខណៈគេហៅថានៅក្នុងវិស័យអចលនៈទ្រព្យផងក៏ដូចជានៅក្នុងវិស័យនៃការដាក់ទុនចូលហ៊ុនវិនិយោគហើយដោយបានបែងចែកភេទលៀបហ្នឹងតែប៉ិតបើយើងគិតមួយផ្លែតវាមិនជាអ្វីដែលពិបាកយល់ទេបើសិនជាអ្នកទាំងនោះខ្ចីលុយពីយើង10000ដុល្លារគេឲ្យភេទលៀបយើងមួយខែ1000ដុល្លារអញ្ចឹងបើគេមានរបស់ហ្នឹងយើងសាក់គិតមើលអ្នកទាំងអស់នោះប្រហែលជាមិនល្ងងទេគេសុកទឹកខ្ចីទៅនេគេទៅការមួយឆ្នាំតែ10%អីចឹងហើយមួយខែប្រហែលជា1%ឬក៏ក្រោម1%គេមិនទៅយកទៅនេគេមិនចំណេញច្រើនជាងហេតុអីបានទីគេត្រូវការទឹកខ្ចីពីប្រជាពលរដ្ឋហើយនៅក្នុងទម្រង់នៃការខ្ចីដូចយើងបានចែកពីដំបូងគេព្យាយាមដំបូងគេកសាង credit នៅក្នុងទម្រង់ដែលខ្ញុំតាមដានណាបាទទីមួយគេមានក្រុមគេដែលជាអ្នកទៅបញ្ចូលប្រជាពលរដ្ឋបន្ទាប់មកគេមានអ្នកក្រុមគេហៅថា lobby convince ប្រជាពលរដ្ឋហ្នឹងយើងហៅថាគ្រូជោគជ័យដែលជាអ្នកបកកែវោហាសាសហ្នឹងណាបាទអញ្ចឹងក្រុមនឹងដាក់ទៅឲ្យប្រជាពលរដ្ឋអត់តន់ជឿប្រមាណទេគេបន្ថែមមកតង់ទៀតគឺអ្នកមានអំណាចអ្នកដែលមានឥទ្ធិពលនៅក្នុងសង្គមតែប្រជាពលរដ្ឋមើលមកថាជឿជាក់បើអ្នកនឹងស្និទ្ធទៅនឹងអ្នកមានអំណាចនេះអ្នកមានអំណាចនោះហើយបាទអញ្ចឹងបន្ទាប់មកប្រជាពលរដ្ឋក៏មិនតន់មានលទ្ធភាពទៀតបើមាននឹងច្រើន4 500ដុល្លារទេអញ្ចឹងអ្នកទាំងអស់ហ្នឹងគឺគេបង្កើតរបៀបមួយទៀតគេមានតនេគេឲ្យខ្ចីទៀតឃើញទេអញ្ចឹងប្រជាពលរដ្ឋគិតថាវាដូចស្រួលគេមានតនេគេមានអ្នកមានអំណាចឬក៏គេមានអ្នកដែលមានឥទ្ធិពលលេចក្នុងសង្គមគេប្រហែលជាមិនបោកទេបាទប្រហែលប្រជាពលរដ្ឋគាត់បុកគាត់ទៅតាមគ្នាផងទៅនឹងអតិថិភាពដែលនៅជុំវិញគាត់ឃើញគេទទួលបានប្រយោជន៍អំពីការដាក់ទុនវិនិយោគក្នុងផងអញ្ចឹងដូចជំរុញចិត្តឲ្យគាត់គឺត្រូវបខំចិត្តអត់អីទេអញ្ចឹងគាត់ខ្ចីពីតនេគេមកយកប្លង់ដីប្លង់ផ្ទះខ្លួនគាត់ទៅដាក់ហើយអញ្ចឹងរឿងហ្នឹងវាកើតស្ដៀងគ្នាដោយករណីលេងចន្ទណាដោយករណីជាសរនដោយករណីនួនអកឬក៏ករណីផ្សេងៗទៀតដែលយើងសរុបជាទឹកប្រាក់វារាប់ពាន់លានដុល្លារវាសឹងតែពី20ទៅ30%នៃ GDP កម្ពុជាប្រចាំឆ្នាំរបស់យើងដែលប្រជាពលរដ្ឋបានចាញ់បោកនៅក្រមអ្នករុស្ស៊ីក្នុងទម្រង់បែបហ្នឹងអញ្ចឹងថ្មីៗនេះដែលយើងលេចឮនៅក្នុងទម្រង់របស់CIC
đại bài clip đại chấp đam phổ biến ở phố thị xã thì nằm ở hơi dân tới khơi anh nhà thô miền khang của xuống dịch thô rồi có ấy rồi có nhân dân có mua được bạch Campuchia trình sẽ đây thay ca một pì cả này nấy dân dân mơ dân chào xuống rồi nấy việc cắt láng việc cho tăng bị khai bằng phần là máu đại tam phổ biến nè đại bẹp phón cái bàn ghế thả trong hỗn bán phá nơi không cáp đó phê liệt tất cả nè đại đạo tôn vinh dục chùm mùi nóng chẳng với chỗ và hai chị chất mà chẳng hỏi chẳng dân chào xu ta cho hỏi nhà thô thô ấy nó không dễ về để chất mà chẳng nóng đấy chỉ bố rắc của phong tế rung cổ bà hỏi tớ tại miền bố miền bài phô phó tớ và nhà thô như thế của phong luôn bán phô ca tớ lời rừng năng hỏi xô mấy miền nó ca xung hợp rồi có ấy bà và đây chết đánh đại ạc lại nóng tìm mùi tìm bí rừng ní Sông cắt mà chăn lột cho nó đi tới chăn lột sông cắt tích bí bố vây đi dương lưu bí rọt thả bí bà mốc rọt thả đường tam đàn dàng dột chất tục đạn tì bà tam phá lời chụp bạp vinh nơi sọc ảm rết ní nơi tươi để kết chạp bàn mê phư Ponzi scheme ní mê bà cao cụm hôn này bọc lùi bí nạ vị đi dục sở điên đi ní đá nâng chạp đạn cục hay rớp ô dô trọp sầm bắt dô ấy pinh nà pinh nây tương ơn lụ tích lụ tí phư giang nà đàm bây dô tờ xong nẹ đá chì chân rôn cụ nô vinh ta nơi sọc mai dương miên chạp bạp ích chăn lột khổng ca nâng krai tờ bì lưu rọt thả bì bà thao cụ phung tam đàn dục chật tục đạn giang mọt chọt đây nâng chia sẻ anh dương miên chạp bạp hỏi sẽ đây bì ca chọc bào khổng cọm rộng tón hỏi ca chọc bào cứ sao tại thờ tụ tố chọc bôn đề kì hỏi hỏi mình chẳng bạch như dễ đo mà đây tế xong rồi tại Việt Nam đại diện tế bài khám dương sẵn bạch tế sẵn bạch nhảy dương tử lụa đạm bây xong chân rộng rộng bên đây tế chia sẻ anh rừng nóng về trời tại cạt lãng thì phố dương mình ai tục bà đại bà đại chân rộng rộng qua thờ tụ tố rập rộng chụp bố ở tầng này kia đã khuôn quát ấy thì phố quát bạn đã tuân vị dốc cho mỗi cổng hôn hai cổng hôn bạn sạp shop luôn cho mỗi năng rạp thả bác và đồ chí ở khang vị sai tầng này kia đồ chí này viết thở tại miếng ca tụ tố khó trở chỉ rùm hai cái lấy này để khi nhóm trong bà trẻ ta ca tụ tố khó trở chụp bóng bằng phót cứ bí khang rạp ẩm nạ kia nhà thổ vì phố dân tìm xa xa rấy dân bạc hỏi có bằng tay dân thở tầng này thả rõ ca vị dụ rứa có ca đặt tuân vị dụ bọc chìa bó rớt khứ quát thử tái từ tụ ban sốc sở vật thiết nơi không ca vị dụ bọc quát và là hai nơi đại miên ca bọc ra hờ nẹ ngọt nóng khiêm cơ tham mân bị bà tế nơi không ca sao chứa thật táo bụng phúc lôi đại bạc đại lôi đại rọc rôi lên đồ la nóng nẹ ngọt nóng vô bàn tế tế nạc là hình chắn dân sơm kê tam nóng thay dân rớp ổ tử nhóm lớn toàn khlây mối cả này nơi sân hạ bởi rấy ca bị xăm bị bọn phải bấy nhạc hơn đấy miền ca khoác luôn chôn bỏ tay đại miền sự chia khai bảy nè hỏi cái bán nó ốp trọc sầm bát nó phải hai mà pon lên đô la chẳng như khởi nhé ở tay cái phở bán hỏi tập trả năng và sân chia cái khởi thành này nó để rung cua pi chôn được ở năng cứ kế năng bằng vải tới đồng bay phơ ca tụ tọt song mình ao chôn rung cua vắt ở từ tu rung ai giờ thu hết quát tới khát phải giảm quát thì tệ là có vấn đề nơi không tế cam chia dương dương này gì ní để dương khơi còn lo mà thế nè chun bọc pra ấy nâng sạp tới tới ai khluôn nâng chung mùa rọt thập bà tới khai tới chi rọt môn trầy khai tới ấy dân tới bật tòa bì dô lùi ấy nâng hai tới ta ai tới bác bò nâng bàn tới bì bù nâng bê đề kì tờ rô khăn ông ấy đò rọt môn trầy ôm dụ rọt môn trầy ấy nâng phong dân khơi bà tế dân lại nâng mùi đại khó phí kế đại khó phí kế đại dân khơi thả chôn ủ cực mùi chùm luôn bàn hợp sạc cho luôn hai miên tuần ti nực nông bạc nực nông chua rập tha bị bạc và hai nực nông chấm nắp cá dân khuyên ta hạ miên ca dược dào một tháng là hốt đo tại miên bắt cam khăn khla bị mà trốn tại vì trên thả cả này nó bị tùm trầu hỏi tớp dân khơi miên chấm nắp cá hỏi chấm nắp cá nó có trong tay chấm nắp cá ở miên nắp cá ngọt bảo rõ mê nhóm ô thọ rồi cả này lên chân ná chăng mà anh lôi rập rồi lên đất lá rồi có cơm hôn mũi thở tại lên chân ná rồi có một nút đại nước cao bọc lên trên nào buôn đọc nhẹ thở mà tôi không thở ở thế chứ bác chỉ miên nhẹ nó bị lớn hay hỏi nhẹ nó bị lớn chứ bác chỉ nhẹ đấy miên chỉ nhẹ cất dụt xả chỉ nhẹ đại ác miên ất phổ hay chết đấy nhưng khơi phổ miên mình cà sạp chọc luôn chỉ môi nông mình trầy bị chăng bơ bơ lùi ấy tập ở nông ngoài nông sắt tay chia nằm rơi đấy dân ta thuộc cà sơ kẻ tật to hay chìm xét rồi thả bá đang bay liền mục mọt bị cà rít côn bị cà tiền sạp chọc luôn từ nâng bẹp con từ nông cầm một cơn chốn thả bá thở tái thôi từ lơ rừng nắng hào chìm say dân chọn ai tây dân miền cao bị vô bị bắt tay để sờ ray tay ấy cái bà sinh thì dân mình thôi ở nông tế mấy nông kề tục chặt mà lơ ở bắt tay dân bà bạn ô quân chặt lụt bà lụt nên nhà chị tìm ra dương cổ phong tại từ chơi khi niệm pi rương
ការឆបោកដោយក្រុមហ៊ុននឹងតេទៀងអ្នកវិនិយោគដែលជាភាសាអង់គ្លេសហៅតាមរបៀប Ponzi scheme នោះគឺថាគេបកកើតក្រុមហ៊ុនចឹងមកឲ្យឲ្យអ្នកវិនិយោគនឹងឲ្យប្រជាពលរដ្ឋឲ្យអ្នករកស៊ីអ្នកណាក៏ដោយចុះចូលមកបណ្ដាក់ទុនមកគេឲ្យការប្រាក់ខ្ពស់អីជាដើមហើយគេឲ្យការប្រាក់ខ្ពស់នឹងគឺថាខ្ពស់មែនតែនដែលជាការតេទៀងចិត្តមួយហើយគេឲ្យមែនគេឲ្យពី3ខែដំបូងអីចឹងទៅអ្នកខ្លះក៏មិនយកការប្រាក់នឹងទេដូច្នេះហើយបានជាក្រុមហ៊ុននឹងចេះតែតេទៀងវិនិយោគបានមកទៀតមកដំបូងមានដើមទុនមួយលានទេដូច CIC បន្ទាប់មកទៀត2លានទៅ3លានទៅបើតាមលោកគួយមេលីរៀបរាប់នឹងថាអ្នកដែលចូលរួមនឹងគឺមានពីរប្រភេទមានអ្នកដែលវិនិយោគផងមានអ្នកឲ្យខ្ចីលុយផងគ្រាន់តែអ្នកវិនិយោគនឹងមកដុំ500អ្នកអីចឹងទៅហើយម្នាក់ៗនឹងអ្នកខ្លះដាក់រាប់លានអញ្ចឹងសូម្បីតែលោកគួយចាន់លីខ្លួនឯងនឹងក៏គួយមេលីខ្លួនឯងនឹងក៏អស់$300,000ដែរហើយចំពោះលោកវ៉ុនចាន់លូតលោកថាលោកក៏ធ្លាប់មានគេតាក់ទងដែរក៏ប៉ុន្តែលោកមិនចូលរួមពីព្រោះថាអ្វីដែលមើលទៅឃើញថាវាអួតអាងហួសនឹងដាក់10,000មួយខែបាន1,000ឯនោះបើថាវាល្អហួសអញ្ចឹងហើយនឹងគឺជាការចាញ់បោកគេហើយគឺជាការអូសទាញហើយនេះជាការដែលលោកវ៉ុនចាន់លូតដែលលោកមិនព្រមចូលរួមងាកទៅលោកកឹមសុខវិញម្ដងឬកឹមសុខមានមតិយោបល់យ៉ាងណាដែរខ្ញុំឃើញលោកកឹមសុខនឹងបានសរសេរនៅលើបណ្ដាញសង្គមថាតាមពិតនឹងលោកប៉ែនជីបានរួចយ៉ាងប៉ានឹងគួរតែគេដោះលែងវិញទៅពេលដែលលោកបានប្រកាសរឿងនឹងមុនគេមុនឯងឯងរហូតដល់ធ្វើឲ្យលោកប្រៀបកលនឹងខឹងសបាប្តឹងលោកដាក់គុកនឹងតើលោកមានទស្សនៈយោបល់យ៉ាងណាដែរជុំវិញរឿងនេះបាទករណីលោកប៉ែនជីវ័នឬក៏លោកយ៉ាងប៉ាឈ្មោះពិតរបស់គាត់លោកយ៉ាងប៉ាគួរតែត្រូវដោះលែងសិនខ្ញុំមិនអះអាងថាលោកយ៉ាងប៉ានិយាយនោះត្រូវ 100% ក៏មិនអះអាងថាការចោតប្រកាន់របស់លោកយ៉ងប៉ាក់លើលោកព្រៀបកុលនោះពិតជាត្រូវ 100% ដែរក៏ប៉ុន្តែលោកយ៉ងប៉ាក់បាននិយាយដូច្នោះហើយគាត់បាននិយាយថាគាត់មានភស្តុតាងដើម្បីបង្ហាញអំពីកំហុសលោកព្រៀបកុលអីចុះមូលហេតុអីបានជាមិនអោយអ្នកទាំងពីរនឹងតតាំងគ្នាមុននឹងចាប់លោកយ៉ងប៉ាក់ដាក់គុកករណីនេះវាអយុត្តិធម៌ពេកក្នុងករណីព្រមមិនទាន់ណាច្បាប់ព្រមបទានគេមិនអាចជឿទៅលើឯកសាររបស់មកខាងទេរបស់ខាងលោកព្រៀបកុលឬក៏របស់ខាងក្រុមហ៊ុនថាលោកព្រៀបកុលមិនពាក់ព័ន្ធនឹងក្រុមហ៊ុនទេរឿងព្រមបទានត្រូវតែស៊ើបអង្កេតឲ្យបានម៉ត់ចត់ថាតើការចោទប្រកាន់របស់លោកយ៉ងប៉ានោះត្រូវឬក៏អត់តែនេះគ្មានការស៊ើបអង្កេតផងនឹងគ្រាន់តែក្រុមហ៊ុនចេញលិខិតពីទំព័រមកក៏ចាប់លោកយ៉ងប៉ាដាក់គុកមានន័យថាវាមានរឿងចម្លែកនៅពីក្រោយហ្នឹងឬក៏រឿងមិនប្រក្រតីម្យ៉ាងវិញទៀតគួរតែដោះលែងគាត់ពីព្រោះលោកយ៉ងប៉ាក់ក៏ជាជនរងគ្រោះដែរគាត់គួរតែមានវត្តមានដើម្បីស្វែងរកយុត្តិធម៌សម្រាប់រូបគាត់ដែលចាញ់បោកក្រុមហ៊ុនដែរនេះទី1ហើយទី2គាត់ក៏ជាសាក្សីដ៏សំខាន់នៅក្នុងការស៊ើបអង្កេតលើក្រុមហ៊ុននឹងទាំងមូលពីព្រោះគាត់ជាជនរងគ្រោះគាត់ត្រូវការយុតិធម៌គាត់ក៏ដឹងរឿងតាក់ទងនឹងក្រុមហ៊ុនដូច្នេះជាគោលការណ៍យុតិធម៌គាត់គួរតែត្រូវដោះលែងដើម្បីឲ្យគាត់មកតាតាំងក្តីក្នុងការស្វែងរកយុតិធម៌ជូនគាត់ផងហើយក៏ក្នុងការស៊ើបអង្កេតឲ្យបានត្រឹមត្រូវលើប្រតិបត្តិការរបស់ក្រុមហ៊ុនផងនេះករណីលោកយ៉ងប៉ាក់បាទលោកកឹមសុខមិញនេះលោកវ៉ុនចាន់លូតបានលើកឡើងហើយពីព្រោះអ្វីដែលយើងចង់ឲ្យលោកអ្នកស្ដាប់ចង់ឲ្យប្រជាពលរដ្ឋខ្មែរបានដឹងនឹងអំពីរឿងការចាញ់បោកនេះវ៉ុនចាន់លូតបាននិយាយថានៅពេលដែលដើម្បីងាយឲ្យដឹងបាននៅពេលដែលគេមកតាក់ទងហើយឃើញថាឲ្យឯកាប្រាក់ច្រើនឃើញថាចំណេញច្រើនហួសហេតុហ្នឹងអានឹងបោកហើយតើលោកកឹមសុខមានបណ្ដាំអីដែរទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យអ្នកខ្លះដែលមិនទាន់ចាញ់បោកនៅឡើយឬមួយចាញ់បោកខ្លះហើយកុំឲ្យបន្តចាញ់បោកទៀតនឹងតើមានអ្វីដែលលោកសង្កេតឃើញថាគួរតែយល់ដឹងដើម្បីកុំឲ្យធ្លាក់ចូលក្នុងសំណាញ់បោកប្រាស់ទាំងអស់នេះប្រជាពលរដ្ឋខ្មែរគួរមានចំណេះដឹងខ្លះដែរសិក្សាឲ្យប្រកបពិជាលើករណីចិត្តសាស្ត្រនៃជំនួញណាបើកាលណាចំណេញងាយពេកគឺវាជារឿងភាគរយច្រើនបំផុតបោកប្រាស់ពីព្រោះការចំណេញងាយសួរថាតើគេទៅតាក់ទងបងប្អូនដែលជាអ្នកក្រលំបាកតោកយ៉ាក់វេទនីនោះឲ្យដាក់ទុននេះបើចំណេញងាយម្លឹងពួកសេដ្ឋីធំធំពួកអុកញ៉ាជាច្រើនមានលុយវល់លានដុល្លារគេដាក់យកចំណេញភ្លាមភ្លាមហើយមិនទាន់ដល់វេនបងប្អូនទេនេះទី1ទី2បើគេឃឺហាពេក
ដោយអត់មានប្រភពក្រុមហ៊ុនឬក៏ចំនួនច្បាស់លាស់គ្រាន់តែបង្ហាញមុខជាគ្រូជោគជ័យអីអញ្ចឹងណាកុំទាន់ជឿពេកពីព្រោះនោះគ្រាន់តែជាទ្រឹស្ដីទេខ្ញុំឧទាហរណ៍ទ្រឹស្ដីគេថាទាល់តែផ្លាស់ប្ដូរគំនិតទៅជីវិតរបស់យើងបានប្រសើរទ្រឹស្ដីបែបនេះវាគ្រាន់តែជាការអន្ទងចិត្តទេជីវិតបានប្រសើរវាមិនតាក់ទងទៅនឹងទ្រឹស្ដីថាផ្លាស់ប្ដូរគំនិតទេវាតាក់ទងចំណុចសំខាន់មួយទៀតគឺការប្រតិបត្តិក្នុងវិស័យអីក៏ដោយបងប្អូនក្នុងវិស័យការងារក៏ដោយក្នុងវិស័យជំនួញក៏ដោយក្នុងវិស័យនយោបាយក៏ដោយគ្រាន់តែផ្លាស់ប្ដូរគំនិតយកទុនទៅដាក់ដោយអត់មានការប្រតិបត្តិដោយចំណេះដឹងគឺផងខ្លួនចាញ់បោកគេហើយឧទាហរណ៍ខ្ញុំឃើញគេផ្សព្វផ្សាយគ្រូជោគជ័យមួយចំនួនគេជំរុញឲ្យប្រជាពលរដ្ឋនឹងដាក់លុយឲ្យចូលវគ្គសិក្សានាំគ្នាស្រែកថាយើងជាសេដ្ឋីទល់មុខគ្នានឹងស្រែកទល់មុខគ្នាថាយើងជាសេដ្ឋីងាកទៅឆ្វេងងាកទៅស្ដាំចាប់ដៃគ្នាស្រែកដាក់មិត្តភក្តិថាអ្នកជាសេដ្ឋីអានោះវាគ្រាន់តែជាទ្រឹស្ដីទេហើយជាចិត្តសាស្ត្របោកប្រាស់វាផ្ទុយអំពីសេដ្ឋកិច្ចទំនើបបងប្អូនព្យាយាមយល់ឲ្យច្បាស់ណាសេដ្ឋកិច្ចទំនើបពិតមែនហើយទី1ត្រូវមានគំនិតគេនិយាយអត់ខុសទេត្រូវមានគំនិតប៉ុន្តែទី2ត្រូវមានផែនការហើយបងប្អូនយកលុយទៅដាក់ក្នុងក្រុមហ៊ុនគេនោះផែនការនៅលើគេមិនមែននៅលើបងប្អូនទេបងប្អូនជួនកាលមិនទាំងយល់ផងហើយអ្វីដែលគេចំណេញយ៉ាងម៉េចគេចំណេញបានពីលុយបងប្អូនហើយគេចំណេញឱកាសពីការបើកវគ្គសិក្សាយកលុយពីបងប្អូនធ្វើសេដ្ឋីទៀតអ្នកដែលធ្វើសេដ្ឋីពិតប្រាកដមិនមែនបងប្អូនទេគឺគ្រូជោគជ័យនោះហើយដូច្នេះត្រូវមានផែនការក្នុងសេដ្ឋកិច្ចទំនើបណាក្នុងសេដ្ឋកិច្ចទំនើបគឺត្រូវមានយន្តការនៃការប្រតិបត្តិហើយយន្តការនៃការប្រតិបត្តិនឹងគឺច្បាស់លាស់ណាតាំងពីសកម្មភាពធ្វើយ៉ាងដូចម្តេចហើយនឹងទំហំហិរញ្ញវត្ថុតើជំនួយនឹងទំហំហិរញ្ញវត្ថុរបស់បងប្អូនដែលដាក់ទៅនឹងវាសមទេនឹងអាចប្រតិបត្តិការទៅមុខបានពិចារណាកុំនាំគ្នាចេះតែដាក់ហើយមិនពិចារណាមួយវិញទៀតនៅក្នុងជំនួយក្តីក្នុងនយោបាយក្តីក្នុងការងារក្តីគឺត្រូវប្រឹងប្រែងធ្វើដោយអត់ធ្មត់និងជាប្រចាំហើយបើបងប្អូនគ្រាន់តែដាក់លុយទៅហើយចូលរួមវគ្គសិក្សាស្រេចថាជោគជ័យតើទៅរួចអីមិនអាចទៅរួចទេបងប្អូនគិតមួយទៀតដល់បើជោគជ័យជាប្រព័ន្ធអប់រំសកលតែម្ដងវាមិនមែនខ្ញុំចេះតែនិយាយតាមអារម្មណ៍ទេប្រព័ន្ធអប់រំសកលនៅស្រុកណាក៏ដោយនៅអាមេរិកក៏ដោយនៅហ្វាំងឡង់នៅអឺរ៉ុបនេះក៏ដោយទី1គេសិក្សាទ្រឹស្ដីអញ្ចឹងហើយប៉ុន្តែទី2គឺគេធ្វើ internship គឺគេហាត់ការគេត្រូវហាត់ការរៀនជំនាញអីហាត់ការជំនាញហ្នឹងចុះបងប្អូនទៅរៀនអាទ្រឹស្ដីហ្នឹងបងលុយអស់រាប់រយហើយដាក់ទុនទៀតបងប្អូនមានកន្លែងហាត់ការឯណាដើម្បីពង្រឹងសមត្ថភាពរបស់បងប្អូនធ្វើឲ្យជំនួយនឹងបានជោគជ័យវាអត់មានដូច្នេះអាត្រង់ហ្នឹងហើយដែលខ្ញុំបញ្ជាក់ជូនបងប្អូនថាអ្វីដែលគេធ្វើហ្នឹងវាគ្រាន់តែជាទ្រឹស្ដីបោកប្រាស់ទេឲ្យបងប្អូនរំភើបដាក់លុយអស់ដីអស់ផ្ទះហើយមែនទែនទៅវាខុសអំពីប្រតិបត្តិការនៃចរន្តសេដ្ឋកិច្ចទំនើបបាទអរគុណលោកកឹមសុខហើយអរគុណចាន់លូតពេលវេលាយើងទៅជែកគ្នានឹងមួយផ្លេតនឹងក៏អស់ម៉ោងទៅហើយគ្រាន់តែខ្ញុំបាទសូមសង្ខេបឡើងវិញថាយើងទៅជែកគ្នាអំពីរឿងប្រព័ន្ធបោកប្រាស់មួយដែលត្រូវនឹងភាសាអង់គ្លេសថា Ponzi scheme មកដល់ពេលនេះយើងមិនដឹងថាតើ CIC នេះប្រកាសជាក្រុមហ៊ុនបោកប្រាស់ឬក្រុមហ៊ុនទៀងត្រង់អីយ៉ាងណាមានវិបត្តិសាច់ប្រាក់អីយ៉ាងណាដោយដែលក្រុមហ៊ុនរៀបរាប់ទេពីព្រោះថាមិនទាន់មានខាងណាមួយស៊ើបអង្កេតដូចយើងស្ដាប់សេចក្តីរាយការណ៍របស់ខណ្ឌលក្ខណាមុននេះបន្តិចអញ្ចឹងគឺថាមកដល់ពេលនេះហើយធ្វើឲ្យតែមានលោកប៉ែនជីវ័នឬមួយយ៉ងប៉ាក់នឹងចោតប្រកាន់ទៅលោកប្រៀបកុលហើយនឹងប្រធានក្រុមហ៊ុននេះជាដើមក៏ដោយចុះក៏ទីបំផុតទៅអ្នកដែលបញ្ចេញទម្លាយរឿងហ្នឹងត្រូវជាប់ខ្លួនឯងលោកប្រៀបកុល
លនឹងក៏ប្រកែកថាគាត់មិនដែលមានពាក់ព័ន្ធក្នុងរឿងនេះទេដូច្នេះយើងនឹងបន្តតាមដានតទៅទៀតថាតើប្រកាសជាអ្នកណាខ្លះជាអ្នកចូលរួមក្នុងប្រព័ន្ធ Ponzi Scheme តើ CIC នេះជាប្រព័ន្ធ Ponzi Scheme ឬមួយក៏ជាក្រុមហ៊ុនធ្វើការវិនិយោគដោយទៀងត្រង់ក៏ប៉ុន្តែមានវិបត្តិសាច់ប្រាក់ដល់ពាក់ព័ន្ធដល់ដល់ហេតុថាជាអត្តពលពីជំងឺឆ្លងពិភពលោកនេះដែលធ្វើឲ្យក្រុមហ៊ុននឹងក៏មានវិបត្តិឬយ៉ាងណាយើងនឹងតាមដានរឿងនេះតទៅទៀតដូច្នេះមកដល់ត្រឹមនេះខ្ញុំបាទសូមអរគុណលោកកឹមសុខហើយស្ដាយណាស់ដែលពេលវេលាខ្លីតោកចង់ទៅជែកជាមួយលោកបានច្រើនច័ន្ទលូតជាងដែរខ្ញុំក៏មានសំណួរច្រើនទៀតណាស់ប៉ុន្តែពេលវេលាខ្លីណាស់ទៅហើយគេត្រូវផ្សាយកម្មវិធីភាសារបស់អ្នកនៅទីទៀតដូច្នេះខ្ញុំបាទសូមអរគុណសូមជម្រាប